លើនេះអានឹងថ្មកន្លែងសម្រាប់ដាក់ថ្មអញ្ចឹងទៅយើងដាក់នេះពេលដែលយើងចង់ដូរថ្មនេះថ្មវាណាអញ្ចឹងអានេះថ្មហើយយើងមានតែពីរឯងវាមានតែយើងចំណាំអា frequency នេះអានឹងខាងស្ដាំដៃហើយអានេះគឺឆ្វេងដៃអញ្ចឹងអាខាងស្ដាំដៃនេះគឺជាការកំណត់ម៉ោងទីហោថាឥឡូវយើងចង់ឲ្យវា1ម៉ោងអានេះតនិចវាស្រួចនេះ1ម៉ោងឲ្យវាអឺស្រោចម្ដងអញ្ចឹងស្រោចប្រហែលទីហោថាយើងឲ្យស្រោចអានេះនាទីវា1នាទី3នាទី5នាទី10នាទីអីប្រហែលនេះតាមយើងដាក់ទៅហើយអឺយើងដាក់តែប៉ុណ្្នឹងទេអញ្ចឹងយើងចាំមើលថាឥឡូវ1ម៉ោងយើងមកមើលថាតើវាស្រោចអត់អញ្ចឹងឧទាហរណ៍ថាឥឡូវយើងចង់តេស្តសាកល្បងថាចុះវាមានទឹកអត់ឬក៏វាដើរអត់យើងតេស្តសាកល្បងយើងកាច់មកអនមកនេះកន្លែងតអននេះមកចាំមើលតិចទៀតវាវាចេញទឹកមក ចេញ ចេញទឹកនេះនេះ